chegou lá. Vamos, chegou, vale, chegou lá. Bola, vale, bola. Chanh máu tình hoàng đá, tay rộp bị đòn vào đó. ឆ្នាំគណៈ3ប្រកួតចុងក្រោយបងឡៃសៃណេតគេថាដួលគូប្រកួតសម្រាប់ទាំង3តែម្ដងបាទកីឡាករបងកូនក្រហមឡៃសៃណេតឆ្នាំគណៈកម្ពុជាបងកម្ពុជាក្នុងទឹកទី2